អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិជំរុញជាថ្មីទៀតទៅប៉ូលីអន្តរជាតិអង់ទីប៉ូលឲ្យចែងនិវេសក្រហមឬជាប្រភេទសំណើឲ្យចាប់ខ្លួនមេកងអង់គ្លេសលោកនយោរដ្ឋមន្ត្រីដែលជាប់ពាក់ព័ន្ធរឿងក្តីគប់គ្រាប់បែកដៃចូលក្រមបាតកោដែលមានលោកសំរៀងស៊ីជាអ្នកដឹកនាំការពី25ឆ្នាំមុននៅថ្ងៃទី29ខែមីនានេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានក្រានរំលឹកជាថ្មីទៀត នៅស្ថាប័នអន្តរជាតិអង្គតពលដោយបញ្ជាក់ថាស្ថាប័នអន្តរជាតិមួយនេះគប្បីចេញនិវិលក្រហមឬសំឡายចាប់ខ្លួនមេកងអង់គ្លេសដែលមានអធិពលពីររូបរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងរបាយការណ៍របស់ខ្លួនដែលចេញនៅថ្ងៃអង្គារនេះអង្គការ Human Rights បញ្ជាក់ថាលោកនាយអេដាមសន័យហ៊ួយពិសាត់ ដែលកាលនោះជាប្រធានកងអង្គរ្យនឹងលោកនាយម្ដំសណៃហ៊ីងមុនហៀងដែលកាលនោះជាអនុប្រធានកងអង្គរ្យរបស់លោកនាយរដ្ឋមន្ត្រីគឺជាអ្នកដែលពពាន់ដោយផ្ទាល់ក្នុងអង្គើវីយប្រហាដែលគ្របបៃដៃទៅលើក្រុមប៉ាតកោដែលដឹកនាំដោយលោកសំរៀងស៊ីលោកប្រធានអាដាមនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សយូមែនដៃវ៉ាច់លើកឡើងនៅក្នុងរបាយការណ៍របស់ថៃអង្គានេថារដ្ឋាភិបាលកម្ពុជាជាពិសេសលោកនាយករដ្ឋមន្ត្រីមិនដែលຈັດវិធីនៃការប្រឆាំងឲ្យគ្របបៃដៃម្ដងណា កិច្ចប្រជុំដល់ពេលនេះលោកបន្តថាមានផោះតាងជាច្រើនបង្ហាញពីការលូកដៃរបស់លោកនាយរដ្ឋមន្ត្រីហើយក៏ចេញនៅពីក្រៅនៃអង្គភាពឃីតកម្មនេះដែរការពីចុងខែធ្នូឆ្នាំ2021កន្លងតទៅនេះតុលាការប្រទេសបារាំងបានចេញដីកាកោះហៅលោកខួយពិសិដ្ឋនិងលោកខីងមូនហៀងតែចេញដោយចៅក្រមលោកសាប៊ីនខារីជាអនុប្រធានផ្នែកសេវង្កេតនៃតុលាការប្រទេសបារាំង នៅក្នុងលិការកោះហៅនោះបញ្ញាញថាមានផោះតាមបញ្ជាពីលោកហ៊ុយពិសិដ្ឋនិងលោកឃីមួនហៀងមានតួនាទីជាប្រធាននិងអនុប្រធាននៃកងអង្គរពិសេសរបស់លោកនាយករដ្ឋមន្ត្រីបានរៀបចំនឹងអនុវត្តការវាយប្រហារដើម្បីកប់ក្របបីដៃកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997ដោយកំណត់លោកស៊ាំរៀងស៊ីជាគោដៅដោយការបន្តទាយថាលោកនាយឧត្តមសេនីយ៍ហ៊ុយពិសិដ្ឋបានដាក់ពងរាយទាហានរបស់ខ្លួនដែលបំពាក់អាវុធគ្រប់ដៃនិងស្ថិតនៅក្នុងប្រងជើងការដើម្បីត្រៀមប្រយុទ្ធ ចំណែកលោកឃីងមូនហៀងវិញជាមនុស្សមានអធិបតេយ្យបន្ទាប់ដែរដែលបានអនុវត្តការវាព្រះហានៅពេលនោះឆ្លើយតបនឹងរឿងនេះលោកនាយឧត្តមសេនីយ៍ឃីងមូនហៀងមានបញ្ជាការកងអង្គរ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចាត់ទុករបាយការណ៍ដែលចេញដោយអង្គការ Human Rights Watch នេះថាលោកមិនខ្វល់នឹងទេវវិធីនៅក្នុងតុលាការនីតិ ក៏ប៉ុន្តែយ៉ាងណាលោកចាត់ទុកថាបញ្ហានេះបង្កឲ្យលោករោគពេលសម្រាប់សឹងមិនបានដោយលៃសម្រាប់លោកខួយពិសិដ្ឋវិញ VOD នោពំទាន់អាចនឹងប្រភពទាក់ទងបាននៅលៃទីនៅថ្ងៃនេះព្រឹត្តិការវិប្រហាដែលគ្របបៃដៃកាលពី25ឆ្នាំមុនពូលកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997នៅមកអាកិរដ្ឋសភាចា បានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់16អ្នកស្លាប់ភ្លាមភ្លាមនៅក្នុងកន្លែងកាត់ហេតុហើយមនុស្ស150អ្នកផ្សេងទៀតរងរបួសជំនួញរឿងនេះតំណាងរាជគណៈប៉ាសង្គ្រោះជាតិដែលត្រូវបានតុលាការរមៀយលោកម៉ែនសថាវរិនទទួលស្គាល់ថាតុលាការនៃប្រទេសបារាំងគេមានភៀមមកចត់នឹងធ្វើកាយដែរឯករាជលោកបន្តថាការស្រាវជ្រាវចិនណាមួយរបស់ចៅក្រមដែលទទួលខុសត្រូវក្នុងរឿងក្តីប្រម្មតាន់នេះប្រកាសថាវានឹងមានអធិបុលនៅក្នុងប្រទេសបារាំងមួយវិញទៀត ភីគីពះពួនក្នុងរឿក្ដីនេះប្រសិនបើហ៊ានធ្វើដំណើឆ្លងកាត់ប្រទីបារាំងជាមិនផុតពីការចាប់ខ្លួននោះទីព្រោះតឡាការបារាំងព្រោះធ្វើដំណាគេអនុវត្តអឺអនុវត្តនឹងព្រឹត្តិការណ៍មកគេគេអនុវត្តចេញជាងហ ਾਇ គេត្រូវតែវាត្រូវដាក់ទូតទាំងប្រទេសហីហើយអាចត្រូវដឹកគេតាក់ទងមួយអង្គតពុលមិនឯងណាស់នឹងណាប្រហែលថាគេគេធ្វើឲ្យຖືក្នុងស្រុកនេះដាក់បញ្ជាឲ្យត្រូវតែធ្វើតាមប៉ុន្តែដល់នៅ view ឆាប់យកអត់ដឹងសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាបញ្ជាក់ថា យុត្តាធិការនៃតុលាការប្រទេបរាំងនេះពិតជាមានអធិបុលមិនមែនជាការប្រកាសដើម្បីឲ្យមានរូបភាពល្អមើលនោះទេ។ការចាញ់នៃការចាប់ខ្លួនរបស់មន្ត្រីជាន់ខ្ពស់បកកម្ពុជាពីររូបហ្នឹងពាក់ព័ន្ធនឹងការគ្រប់ក្របបែកនៅឆ្នាំ1997ហ្នឹងមិនមែនជាគ្រាន់តែជាការប្រកាសថាឲ្យទៅលឺឬក៏នេះទេវាអាចទៅរួចនៅក្នុងករណីដែលអ្នកទាំងពីរអ្នកដែលត្រូវហាមឃាត់ បើទោះជាបែបណានៅក្នុងរបាយការណ៍របស់អង្គការ Human Rights Watch នេះក៏បានបញ្បង្ហាញដែលថាតុលាការប្រទេសបារាំងក៏បានចែងនេការកោះហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែត្រូវបានរដ្ឋាភិបាលបារាំងជំទាស់ដោយសារតែលោកហ៊ុនសែនមានអភ័យឯកសិទ្ធិសម្រាប់លោកលោកមែនស្ថាវរិនមនុស្សដែលស្និតនឹងលោកសំរាំងស៊ីមានជំនឿថារឿងក្តីព្រមតុននេះអាចបាត់បង់បញ្ចប់បាននៅតុលាការប្រទេសបារាំងប្រសិនបើរដ្ឋាភិបាលពិតជាមានឆន្ទៈក្នុងការបញ្ចប់វិបាកនយោបាយដែលកម្ពុជាកំពុងតែមាន ក៏ប៉ុន្តែតំរងរៀបខណៈបពប្រជាក្នុងនេះហាងថានេះមិនមែនមានន័យថាយករឿងក្តីនេះធ្វើជាចំណាប់ខ្មាំងនយោបាយនោះទីចំពោះលោកនយោរដ្ឋមន្ត្រីវិញបានប្រកាសជាញឹកញាប់ថារដ្ឋាភិបាលនឹងមិនបើកផ្លូវចរាចរណ៍ណាមួយជាមួយគណៈបកសង្គ្រោះជាទីប្រសិនបើលោកសំរងស៊ីមិនប៉ះបើនៅអវ័យលោកខុនសែនហាវថាបានធ្វើឲ្យកិត្តិយសគ្រួសាររបស់លោកទទួលរងនូវភាពអ ማ ចទីនោះ